ន្តមនីប៉ាគីអៅចាប់ដើមយកអាជីពថ្មីជាកីឡាករបាល់បោះអ្នកប្រដាល់មនីប៉ាគីអៅបានបដិញ្ញាចិត្តឲ្យថាលោកនឹងធ្វើជាកីឡាករបាល់បោះអាជីពម្នាក់នៅក្របខ័ណ្ឌហ្វីលីពីន Basketball Association កម្ពុជាអ្នកប្រដាល់មិនចេះរៀបថយម្នាក់ទទួលបានការជ្រើសរើសដោយក្រុមកៃសូរិនតូសសម្រាប់ព្រឹត្តិការណ៍ប្រកួត Rookie Draft កាលពីខែមុននិងជាអ្នកបង្វឹកក្រុមមួយនេះផងដែរទោះបីជាយ៉ាងណាក៏ដោយកីឡាករវ័យ35ឆ្នាំម្នាក់នេះបានក្លាយជាកីឡាករបាល់បោះដែលទៀបនឹងចាប់ផ្ដើមជាងគេបំផុតនៅក្របខ័ណ្ឌបាល់បោះ PBA ហើយក្រុមនឹងចូលលេងការប្រកួតអាជីពលើកដំបូងក្នុងពេលដ៏ខ្លីខាងមុខនេះលោកបាននិយាយថាលោកបាននិយាយគ្នារួចទៅហើយជាមួយគ្រូបង្វឹក Friday Roach ការថាលោកនឹងលេងនៅព្រឹត្តិការណ៍ប្រកួត PBA ប៉ុន្តែរយៈពេលតែ2ទៅ3នាទីតែប៉ុណ្ណោះទោះជាយ៉ាងណាក្តីប៉ាគីអៅមិនបានបង្ហាញវត្តមានរបស់លោកការប្រកួតមុនរដូវកាលរបស់ក្រុមនោះទេដោយសារតែលោកមានញឹកខ្លាំងនឹងការផ្សព្វផ្សាយការប្រកួតរបស់លោកជាមួយកីឡាករអាមេរិក Chris Alkeri នៅថ្ងៃទី23ខែវិច្ឆិកាខាងមុខនេះលោកធ្លាប់បានបញ្ជាក់ច្បាស់លាស់ហើយពីមហិច្ឆតារបស់លោកចង់ក្លាយជាកីឡាករបាល់បោះអាជីពម្នាក់តែលោកក៏មិនភ្លេចនោះដែរការប្រកួតរបស់លោកជាមួយ Alkeri ចា៎ទទួលស្នេហ៍ជនជាទីមេត្រីនេះគឺជាសារព័ត៌មានកីឡាដែលកីឡាករបណ្ដាដល់វ័យថាមានប្រជាប្រិយភាពបំផុតគឺកីឡាករ Manny Pacquiao នោះគឺបានឥឡូវនេះគឺបានចាប់យកអាជីពថ្មីដែលជាកីឡាបាល់បោះតែវិញតែម្ដងហើយចា៎បាទហើយសម្រាប់ព័ត៌មានកីឡាអន្តរជាតិបាទចុងក្រោយ